ក្រុមនិស្សិតអសាសាចិននៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបរួមជាមួយសាស្ត្រាចារ្យភាសាចិនក្រុមការគ្រប់គ្រងពីសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនិងវិទ្យាស្ថានខុងជឺនៃរដ្ឋបណ្ឌិតសភាកម្ពុជាប្រតិកម្មពុតម្សិលមិញបានធ្វើការសម្ដែងសិល្បៈប្រពៃណីជនជាតិចិននិងប្រពៃណីខ្មែរដើម្បីអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិនដោយមានការអញ្ជើញចូលរួមពីលោកជំទាវឆៃវ៉ាន់នឿនរដ្ឋលេខាធិការទីស្តីការ
ចិនកម្ពុជារបស់ខ្មែរលក្ខខណ្ឌចិនការបង្ហាញពីរបៀបឆុងតែកំណាប់ចិនការសម្ដែងក្បាច់ថៃជីនិងការលេងល្បែងកំសាន្តជាច្រើនទៀតលោកឈឿនសវណ្ណសកលវិទ្យាធិការរងតំណាងអាយុដំដួងលៀងសកលវិទ្យាធិការនៃសកលវិទ្យាល័យអាស៊ីអឺរ៉ុបបានគូសបញ្ជាក់ថាកម្មវិធីនេះរៀបចំឡើងក្នុងបំណងឲ្យនិស្សិតសិក្សាភាសាចិនទាំងអស់បានស្វែងយល់ពីការផ្លាស់ប្ដូរវប្បធម៌រវាងចិនកម្ពុជានិងអបអរសាទរដល់ពិធីបុណ្យចូលឆ្នាំថ
ដែលនឹងឈានចូលមកដល់នាពេលឆាប់ៗនេះលោកជំទាវឆៃវណ្ណឿនបានកោតសរសើរដល់ក្រុមនិស្សិតដែលបញ្ចេញសមត្ថភាពរបស់ខ្លួនបានយ៉ាងល្អប្រសើរដោយក្មួយៗមិនត្រឹមតែសិក្សាផ្នែកអក្សរសាស្ត្រប៉ុណ្ណោះទេថែមទាំងខិតខំស្វែងយល់ពីសិល្បៈវប្បធម៌របស់ជនជាតិចិនថែមទៀតនេះជាការបង្កើនចំណេះដឹងផ្នែកភាសាចិនកាន់តែស៊ីជម្រៅ លោកជំទាវរតលេខាធិការបានចាត់ទុកថាការសម្ដែងសិល្បៈនេះជាការឆ្លុះបញ្ចាំងពីសាមគ្គីភាពមិត្តភាពនិងទំនាក់ទំនងល្អរវាងប្រជាជនកម្ពុជានិងចិនដែលជាការរួមចំណែកក្នុងការពួនជ្រុំនៃចំណងមិត្តភាពនៃប្រទេសទាំងពីរកាន់តែរឹងមាំនិងខ្លាំងក្លាថែមទៀតគួរបញ្ជាក់ថាបច្ចុប្បន្ននេះសកលវិទ្យាល័យអាស៊ីអឺរ៉ុបមាននិស្សិតកំពុងសិក្សាភាសាចិនទូទៅចំនួន168នាក់ និងថ្នាក់បរិញ្ញាបត្រអក្សរសាស្ត្រចិនចំនួន198នាក់ជាមួយនឹងសាស្ត្រាចារ្យជនជាតិចិនដែលវិទ្យាស្ថានខុងជឺនៃរដ្ឋបណ្ឌិតសភាកម្ពុជាបញ្ជូនមក